បាទសុស្ដីបាទបងប្អូនទាំងអស់គ្នាបាទទីស្រឡាញ់ថ្ងៃនេះខ្ញុំកែលំអាក់តេអ្នកជាសាស្ត្រតតជាមួយនឹងទេរវេបាទតេទី6ទេរវេរបស់យើងបន្តទៀតបាទគឺគេឲ្យ NH គឺស្មើប៉ុណ្ណឹងស្មើប៉ុណ្ណឹងហើយគេឲ្យយើងរកមេគុណ A B C D E បាទអញ្ចឹងបានន័យថារកពី A រហូតដល់ E ហើយគេឲ្យលក្ខខណ្ឌមកប៉ុណ្ណឹងអញ្ចឹងវិធីសាស្ត្រដែលត្រូវធ្វើជំនាញដំបូងនោះត្រូវតម្រូវពីបាយរួមសិនតិចអត់ផុតទេណាហ្នឹងហើយអូខេតោះអញ្ចឹងយើងចាប់តាមតម្រូវពីបាយរួមមកត្រូវពីបាយរួមយើងទាញយើងវែងណាទាញកកវែងយើងមកបាទអញ្ចឹងពីបាយរួមរបស់អូនគឺអេកតកណា1អញ្ចឹងអូនយកប៉ុណ្ណឹងគុណចូលប៉ុណ្ណឹងបាទយកប៉ុណ្ណឹងគុណចូលប៉ុណ្ណឹងមកបើនិយាយថា A ពីបាទកតានឹង x ដក1បូកនឹង b x ការ៉េកតានឹង x ដក1បូកនឹង c x កតានឹង x ដក1បូកជាមួយនឹងបាទ d កតានឹង x ដក1ហើយបូកនឹង e e នេះយើងមិនបាច់តម្រូវទេដោយសារវាមានហើយគាត់ហ្នឹងណាហ្នឹងហើយអញ្ចឹងយើងទទួលបានប៉ុណ្្នឹងហើយតោះពីទទួលបានប៉ុណ្ណឹងហើយយើងចាប់ដើមមើលបន្តទៀតថាគឺយើងចាប់ដើមពលៀតណាពលៀតអញ្ចឹងពេលដែលយើងពលៀតទៅចេញអីបាទគឺចេញ ax + 4ដកជាមួយនឹងបាទពលៀតអូនស្គាល់ពាក្យពលៀតទេណាហ្នឹងហើយអូនយកនេះគុណអានេះបាទគឺអូនគុណអញ្ចឹងមកគេហៅថាពលៀតអញ្ចឹងគុណទាំងសញ្ញាទៀតគុណទាំងលេខគុណទាំងសញ្ញានេះក៏លំងភូឲ្យដើម្បីស្គាល់ចំណាំនេះណាហ្នឹងហើយបាទហើយអឺអត់អីគុណនេះទុកនៅដល់ដែរអញ្ចឹងពេលនេះវាទៅជា ax + 3បាទបូកជាមួយនឹង b ណា x + 3បេតិកហ្នឹងដកជាមួយនឹងបាទ bx ការ៉េតោះណាហ្នឹងហើយអឺបូកជាមួយនឹង cx ការ៉េបាទដកជាមួយនឹង cx បូកជាមួយនឹង ax ដកនឹង d បូកនឹង e តោះណាបាទវែងណាវែងបាទអេកដក1បាទតោះមកយើងចាប់តាមដុំអាណា x + 4ដាក់ជាមួយ x + 4អញ្ចឹងអានេះអត់មានទេវាមានតែវាទេបាទអានេះ x + 3ដុំជាមួយ x + 3មកនេះអញ្ចឹងវាមានតែ2តួនេះទេអញ្ចឹងយើងទាញ x + 3ជាកតាមកគឺបូកអីគេបាទគឺបូកណាដក a នេះយើងទាញតែ x + 3នេះចេញមកណាបូក x + 3នេះដូចគ្នានេះចឹងយើងទាញអានឹងចេញជាកតាមកទៅសອບដក a បូកជាមួយនឹង b គុណនឹង a គុណនឹង x គេតោះនេះហ្នឹងហើយហើយ b ការ៉េក៏ដូចគ្នាដែរ b ការ៉េជាមួយនឹង b ការ៉េនេះយើងទាញចេញមកតោះនេះណាហ្នឹងហើយអញ្ចឹងវាទៅសອບអីបូកជាមួយនឹងដក b បូកជាមួយនឹង c គឺ x ការ៉េបាទសញ្ញាដកនឹងយើងដាក់ក្នុងដដែលបាទចុះ x មួយ x ដូចគ្នា x មួយ x ក៏អញ្ចឹងដែរណាអញ្ចឹងបានន័យថាបូកជាមួយនឹងដក c បូកនឹង d គុណនឹង x ហ្នឹងហើយនេះ x + x ហ្នឹងប៉ុន្តែដល់តែពេលអា2នេះវាអត់មានអីទៅទាញទេអញ្ចឹងយើងដាក់ដល់ដដែលអញ្ចឹងយើងបរួមតិចមកវាទៅ c ឈៀន b អញ្ចឹងយើងខកមុខតិចអញ្ចឹងបានន័យថាដក c បូកជាមួយនឹង d x ណាដក d បូកបាទបូក e នេះអញ្ចឹងណាហ្នឹងហើយបាទអញ្ចឹងណាហ្នឹងហើយអញ្ចឹងគឺពីបាយរួមរបស់វាគឺបាទ x ដក1នេតិលុបពីបាយរួមចោលខ្ញុំប្រាប់ភាសាថា
ាននីតិលោកភិបាលរួមចោលដើម្បីលោកភិបាលរួមចោលគឺបងអូនកលែកមើលថាខាងលើនេះក៏មានភិបាលជានេះអញ្ចឹងបានន័យថាអានេះគឺ NDH ដល់ពេលលោកភិបាលរួមចោលវាលែង NDH ហើយគឺវាទៅជា H.4 មកជាមួយនឹង8អីបាទច្បាស់ណា8 Equip មកនឹង9អេដកបានដក1មែនទេអញ្ចឹងវានៅសតតិភាពយកទេដល់សារយើងលោកភិបាលចោលហើយអញ្ចឹងវាស្មើនឹងបាទស្មើនឹងអានេះលោកភិបាលវងចោលទៅនេះភិបាលមានដូចគ្នាណាជាងគេលោកចោលអញ្ចឹងបានន័យថាភិបាលយកគឺស្មើភិបាលយកអញ្ចឹងវានៅសត A x^4 បូកជាមួយនឹងដក A បូកនឹង B Equip បាទបូកជាមួយនឹងដកជាមួយនឹង B បូក C Y បូកជាមួយនឹងដក C បូក D ហើយគុណនឹង X ហើយដកជាមួយនឹង D បាទហើយបូកជាមួយ A បូកមួយ E ខាត់មកនេះទីបាក់ជាហ្នឹងហើយអូខេអញ្ចឹងយើងកន្លែងនេះរៀងតបៀតតិចណាគឺយើងលុបអីហ្នឹងហើយតបអីវាជាកង់តិចមកអូខេតោះអញ្ចឹងមកអញ្ចឹងយល់ណាហ្នឹងហើយអញ្ចឹងភាបាយបងកុំឆ្ងល់ថាបាត់តារាវាបាត់តារានេះខ្ញុំលុបចោលតែហ្នឹងហើយដោយសារអីដោយសារភាបាយវាដូចគ្នាអញ្ចឹងយើងលុបចោលវាយកស្មើភាពយកប៉ុន្តែសូមតែយើងធ្វើអញ្ចឹងដើម្បីអីយើងធ្វើអញ្ចឹងគឺយើងមានកូដដើមរបស់យើងពីមុខអា x^4 នេះយើងអានេះមុខវាលេខ1លេខ1អញ្ចឹងយើងចាប់លេខ1ហ្នឹងឲ្យស្មើនឹង a នេះណាឃើញហ៎ហើយអាមុខ x^3 នេះឲ្យស្មើជាមួយនឹងតម្លៃអាមុខ x^3 ដែរនេះត្រឹមនេះបាទនេះនេះបាទនេះយើងយល់ណាហ្នឹងហើយហើយអានេះឲ្យស្មើនឹងអាក្រោយមិននិយាយគ្នាហើយពេលប្រឡងគូចឹងណាពេលប្រឡងគូចឹងគឺចាប់ហើយបាទចាប់សត្វគ្រប់អូខេអានេះទៀតហ្នឹងហើយស្មើនឹងឯគុកខុសកន្លែងអូខេដោយសារតែអាគីបនេះវាស្មើនឹងអាគុកគីបនេះអានេះអត់មានទេអត់មានការ៉េអញ្ចឹងបានន័យថាទីតាំងកន្លែងនេះអត់មានទេវាសូន្យអញ្ចឹងបានន័យថាវាសូន្យហើយចាប់ប៉ានេះឲ្យស្មើសូន្យណាហ្នឹងហើយអញ្ចឹងអត់មានកន្លែងទេព្រោះអានេះរបស់គេហ្នឹងហ្នឹងហើយអញ្ចឹងអាមុខអិចនេះចាប់គេឲ្យស្មើមុខអិចទៀតយល់ទេហ្នឹងហើយនេះប៉ានេះហើយអានេះវាអត់មានអិចចាប់ទេបានន័យថាស្មើសូន្យពីមុខនេះវាអត់មានអិចការ៉េទេអញ្ចឹងបានន័យថាមុខអិចការ៉េនេះគឺសូន្យតែម្ដងយល់ទេដល់នេះគឺស្មើកតុយទៀតហ្នឹងហើយអត់មានអីបាក់យល់ទេបើដល់ហ្នឹងខ្ញុំគូឲ្យស្រួលយល់ណាហ្នឹងហើយខ្ញុំនិយាយម្ដងទៀតបាត់ដើការ៉េណាបានន័យថាមុខដើការ៉េនេះសូន្យអញ្ចឹងបានន័យថាអានេះគឺ x ការ៉េអញ្ចឹងបានន័យថាមុខ x ការ៉េនេះគឺដក b បូកជាមួយនឹង c តែខាងនេះអត់មាន x ការ៉េអញ្ចឹងបានន័យថា0អញ្ចឹងបានន័យថាប៉ណ្ណេះទាញទៅស្មើ0ហ្មងព្រោះវាអត់មានដៃគូដែលត្រូវដាក់ឲ្យស្មើទៀតណាអញ្ចឹងមកអត់មានទេគឺ0ហើយចាំអត់មានទេ0តោះយើងចាប់ដើមចាប់ដូចតទៅនិយាយថ្ងៃក៏ចាប់វាទៀតចាប់មកមកចាប់ដើមគេអាចទាញបានតែនោះ a រកឃើញ a មុនគេណាA រកឃើញ1នេះ A ស្មើ1យល់ណាហ្នឹងហើយអត់ចូលដល់នេះម្ដងដល់ A បូកនឹង B ស្មើនឹងស្មើនឹងអីនេះស្មើ8បាទស្មើ8អូខេអញ្ចឹងអូនអាចជិះរក B ព្រមៗមកយក8បូកអីបូក A ស្មើនឹង8បូក A បូក1ស្មើម៉ាន9អញ្ចឹងអូនដាក់មកអូខេតទៀតអានេះមុខ x ការ៉េតានេះមាន x ការ៉េផងហ្នឹងអញ្ចឹងបានន័យថាដល់ b
ួយសេស្មើអីសូនពីព្រោះអត់មានខាងនេះអត់មានផងហ្នឹងអញ្ចឹងបើសូនអញ្ចឹងយើងអាចនិយាយបានថាសេស្មើអីស្មើ B មែនទេ B រកឃើញប៉ុន្មាន9អូខេទីតាំងតួចុងក្រោយនេះមែនទេទីតាំងតួកន្លែងនេះមុខ x នេះគេនេះមុខ x នេះអញ្ចឹងគេអាចនិយាយបានដល់ c បូក a បូក d ស្មើនឹងបាទដល់ c បូក d គឺមុខ x អញ្ចឹងមុខ x នេះលេខបានលេខ9អញ្ចឹងស្មើបាន9ល្អអាប្រព័ន្ធនេះនិយាយតាមតាក់ហ្មងអញ្ចឹង9បូក a បូក c យល់ទេអញ្ចឹងស្មើនឹង9បូក a c អញ្ចឹង9ដែរអញ្ចឹងឃើញ10បាន18ហើយណាអូខេតោះអ្នកចុងក្រោយនេះតទៀតបាទទាំងអស់ណាដដេបូកអីបូកអឺអញ្ចឹងលទ្ធផលស្មើអីនេះមកដ1តែពេលប្រឡងបើគូអាខមនឹងអាបានឯងគូចប់តាមគូអញ្ចឹងដ1លើកបើនេះមកបូកបានបូកដេអញ្ចឹងស្មើដ1បូកនឹង13ស្មើបានស្មើ17មែនទេអូខេនេះហើយគឺជាប្រព័ន្ធបងអូនណានេះប្រព័ន្ធយើងអញ្ចឹងដូច្នេះយើងអាចទាញបានថាបាទមក A ស្មើនឹង1 B ស្មើនឹង C ស្មើ9ហើយ D ស្មើ18ហើយ E ស្មើបាន17នេះហើយគឺជាចម្លើយដែលយើងចង់បាននេះអញ្ចឹងសរុបមកអាចតម្រង់លក A B C នេះខ្ញុំសូមប្រាប់បងណាគឺថាចេញសឹងរាល់ឆ្នាំគឺថាសរៀងសរៀងនឹងសឹងរាល់ឆ្នាំណានឹងឯងបាទអញ្ចឹងសរុបមកគឺយើងបានប៉ុណ្ណឹងណាហើយនឹងនៅសំណួរបន្តបន្ទាប់ទៀតអញ្ចឹងណានឹងឯងអញ្ចឹងសំណួរបន្តបន្ទាប់ទៀតកម្មវីដេអូក្រោយបាទអរគុណ